តើតែជាទីសំណាក់នៃរោគ អាចចឹងរូបរាងកាយខ្លួនរបស់យើងនេះជារបស់ដែលពុកផុយលើដែរញោម ម៉ែ ជារបស់ដែលពុកផុយ ជារបស់ដែលគួរខ្ពើមគួររអើមក្រៃពេកហើយណែ។ បើនិយាយរឿងថាខ្ពើមរអើមរូបរាងកាយហ្នឹង ជាមួយបងបង ជាមួយចែចែកំឡោះកំមុំអីគេហែង គុណឯងថាខ្ពើមមិន ខ្ញុំកណានេះលាបកអូបរាល់ថ្ងៃ ខ្ញុំកណានេះបាញ់ទឹកអប់កអូបរាល់ថ្ងៃ អើកណាឆ្អុយយ៉ាងម៉េចទៅណែណែ។ អញ្ចឹងពពុទ្ធព្រះអង្គសម្ដែងថាអញ្ចឹង ថារូបកាយរបស់យើងនេះជារបស់ដែលស្អុយគួរខ្ពើមគួររអើមក្រៃពេកណែ។ ចង់អ្នកកអូបក៏ដោយ អ្នកមិនកអូបក៏ដោយ អ្នកស្អាតក៏ដោយ អ្នកអាក្រក់ក៏ដោយ អ្នកខ្វិនក៏ដោយ អ្នកពិការក៏ដោយ ញោមគ្រប់គ្នាញោមពិចារណាថាអញ្ចេះ បើញោមថាមិនស្អុយ ញោមថាកអូប ឥឡូវញោមសាកអត់ងូតទឹកមួយថ្ងៃមើលញោមអើយ ញោមម៉ែអើយ អ្នកកសោមកអត់ងូតទឹកមួយថ្ងៃនៅកអូបទេ? អត់គក់កៅអៅមួយថ្ងៃនៅកអូបទេ? អត់ដោះថ្មិញមួយថ្ងៃនៅកអូបទេ? អញ្ចឹងពពុទ្ធថាត្រូវហើយ ថាស្អុយស្អុយមែន។ អញ្ចឹងលើទេញោមណែ រូបរាងកាយនេះជារបស់ដែលដែលដែលពុកផុយហើយ ស្អុយគួរជាទីរអើមគួរខ្ពើមក្រៃពេក។